មេរៀនសប្តាហ៍មុនហ្នឹងគឺយើងនិយាយម្ដងអង្គកន្លែងហ្នឹងឯងហើយនេះបង្ហាញនៅក្នុងអានិសង្សនៃការវាចាកមុសាវាទកន្លែងនេះឡាយត្រូវតែនំចាស់ទស្សនាវិទ្យាបេសនាវិទ្យាមកមុសាវិទ្យាពីយឡាមកមុសាវិទ្យាមាន11ទេហ្នឹងកណ្ណានំចាស់អឺកណ្ណាឃើញស្លាយមួយហ្នឹងហើយនឹងអឺមុសាវិទ្យាហ្នឹងឃើញដូចគ្នានំចាស់មុសាវិទ្យាមាន11ចំណុចដែរកណ្ណាខ្ញុំក្រៃមកខ្ញុំកណ្ណាគិតថាព្រះអង្គទៅសេហ្នឹងច្រឡំទៀតច្រឡំហ្នឹងកណ្ណាកណ្ណាដាក់អានិសង្សមុសាវាទដែរចាស់ក្រើខុសដាក់សណ្ណាវិចាកណ្ណាដាក់មុសាវាទអាស្លាយដែលមេរៀនដែលព្រះអង្គបញ្ជូនមកគឺសរសេរអញ្ចឹងទៀតខ្ញុំកណ្ណាគិតថាខុសព្រះអង្គទេច្រឡំទៀតស្លាយកូពីចេញរំចាស់ដាក់អឺនេះដែរមុសាវាទឃើញខ្លាំងចាស់ឃើញថាសំណួរចម្លើយមិនកណ្ណាឆ្លើយថាត្រូវមិនតែក្នុងវិភ័យខុសលោកម្ចាស់ក្នុងវិភ័យដាក់មុសាវាទតិចមិនដូចគ្នាទេវាមានចំណុច1មាន14ចំណុច1មាន1 11មាន14ប៉ុន្តែឃើញស្រៀងគ្នាច្រើនលោកម្ចាស់អូចាស់មិនដវើរវាងនោះហ្នឹងហើយវាស្រៀងគ្នាដែរអូប៉ុន្តែមិនដូចគ្នាទេមកបានកាយចំណងជើងណែពួកនេះវាតកតងសតើតកតងនឹងពាក្យសម្ដីដូចគ្នាណាប្រាប់មកវិញកន្លែងណាដែលស្រៀងគ្នាក៏យើងមើលតាមស្រៀងទៅថាដូចគ្នាមានកន្លែងដូចមានកន្លែងស្រៀងហើយមានកន្លែងខុសអញ្ចឹងមានឥន្ទ្រីទាំង5មានណែត្រជាចំណងដាតកាយហ្នឹងគឺល្អទាំងអស់ស្អាតបាតហើយមានវាចាពីរោះរបស់ក្បាលអត់មានអីទេហើយមានថ្មិញត្រឹមស្មានិងចិត្តល្អរៀងជាមនុស្សសំទ្រងមិនធាត់ពេកហ្នឹងក៏ដូចមុននៃធ្លាប់ពៀលហើយហើយជាមនុស្សល្មមមិនស្គមពេកជាមនុស្សមិនទាបពេកសំរម្យជាមនុស្សល្មមមិនខ្ពស់ទាបក៏មិនទាបខ្ពស់ក៏មិនខ្ពស់ពេកព្រោះអ្នកខ្លះទាបទាបពេកទៅខ្ពស់ខ្ពស់ពេកអញ្ចឹងទៅហើយបាននៅសម្ផស្សដល់សុខស្រួលពីយើងនិយាយមិនឲ្យអ្នកតេលំបាកមិនតែយើងនិយាយអ្នកតេលំបាកគេឈឺចាប់ដេកក៏មិនស្រួលដែរញាតិញោមគិតខ្វល់ខ្វាយណាពាក្យសម្ដីនិយាយញោមហ្នឹងបានទេក្តៅអាក្រក់អ្នកជឿងាយហ្នឹងគឺនិយាយហើយគេគេថាពាក្យសម្ដីសម្លាប់មនុស្សបានណានិយាយហើយដុតឲ្យអ្នកតេហ្នឹងគឺលំបាកតែម្ដងហើយមានមាត់ធំក្លិនដូចផ្កាបរិជាតិតែក៏អូបដូចផ្កាហ្នឹងហើយមានបរិស័ទសតតែមានសក្តិឧស្សាហ៍ល្អផងយ៉ាងណែនៅជុំវិញហ្នឹងយើងហ្នឹងសតតែមនុស្សមានសក្តិព្យាយាមប្រឹងប្រែងទី11គឺមានសម្ដីគួរជឿស្ដាប់បានទុកចិត្តទី12គឺរំលែងមានអំដាតស្ដាងក្រហមដោយទឹកបោកការជប់ទី13មានចិត្តមិនរត់ស្ដាប់ដែរដេះដាស់ទី14មិនមែនជាមនុស្សងងខ្លៅផងហ្នឹងដោយសារមានចំណុចដូចនេះច្រើន
ចឹងអាត្មាក៏អធិប្បាយប៉ុណ្ណឹងឯងມັນជាលំបាកយល់ទេហើយសរុបមកវិញនៅក្នុងបេសនាវេទហ្នឹងសម្រាប់អាតោសដែលនាំឲ្យទៅកាន់នរកក៏មានចំណុច4ហ្នឹងដែរអត្តណោចក្ខបេសនាវេចោហោតិពោលពាក្យញូនញងដោយខ្លួនឯងបរញ្ញៈបេសនាវេចោសមាតបេតិបបោលអ្នកដតីក្នុងការពោលពាក្យញូនញងនឹងអញ្ចឹងនិយាយមិនត្រឹមតែនិយាយខ្លួនឯងទេក៏តែងតែបបោលអ្នកដតីឲ្យតែនិយាយរឿងហ្នឹងហ្នឹងជួយចិត្តញូនញងបបោលអ្នកដតីឲ្យធ្វើរឿងហ្នឹងជាមួយដែរបេសនាវេចាយៈសមនុញ្ញាហោតិពេញចិត្តក្នុងការពោលពាក្យញូនញងហ្នឹងពោលហ្នឹងមិនមែនឲ្យតល់ច្រកឲ្យអីទេគឺពេញចិត្តក្នុងការពោលដោយខ្លួនឯងបេសនវេចាយៈចៈវណ្ណំភិសតិពោលដោយសារគុណនៃការពោលពាក្យញូនញងចឹងចំណុចទី4នេះគឺតែងតែពោលដោយសារគុណនៃការពោលពាក្យញូនញងហ្នឹងរឿយរឿយបានគេបែកបាក់គ្នាអីហ្នឹងអូសុបាយចិត្តអអជាមួយនឹងអំពើបាបហ្នឹងគាត់អ្នកខ្លះនិយាយហើយគេអត់បែកបាក់អត់សូវសុបាយចិត្តទេបើថានិយាយហើយគេបែកបាក់បានដូចកំណងនៃខ្លួនឯងញុះញង់ហ្នឹងគឺថាចាំមិនសុបាយអត្រេកអនឹងពាក្យដែលបាននិយាយហ្នឹងអញ្ចឹងគ្រប់លក្ខណៈទាំង4នេះរមែងធ្លាក់ទៅនរកដោយគេច្រានទម្លាក់ចាប់ហើយបើចាប់ប៉ុណ្្នឹងឯងនិយាយថាសព្ទាមុនយើងនិយាយបានខ្លះហើយគេស្នាបន្ថែមស្នាទៅស្នាមិនចាស់ទៅហ៎ឃើញឆ្លើយមិនចាស់អត់ដឹងមកញញុំផ្សេងទៀតឃើញអត់ឃើញអញ្ចឹងតើលោកឃើញទៅស្នាវាមាន4ដាមានឃើញវាឃើញធម្មតាទៀតបាទតែណែញុំលោកចាស់នឹងឆ្លើយបន្ថែមណាលោកចាស់កាលណាអត់មានក្នុងសភៅណាអើអើឆ្លើយនឹងឆ្លើយបន្ថែមឆ្លើយបន្ថែមតាបន្ថែមសូមមានពធជួយផ្ញើនៅក្នុងនេះផងយ៉ាងកណាមើលតាមនោះអឺអញ្ចឹងទៅហើយអ្នកផ្ញើមុនមុនអីក៏អាចខ្លាចពេលនេះដែរព្រោះមានការកែសម្រួលខ្ញុំអត់មានសំណួរអីទេយើងទៅមុខទៀតតែម្ដងណាជុំនៃរៀនទៅមុខមានលោកចាស់ខ្ញុំសួរទៅទី1កន្លែងទី8អានិសង្ឃនៃការវិចាក់ពិសនាវិទ្យាមាន14ហ្នឹងទី8លោកចាស់បាននៅសំភោះដល់សុខស្រួលឯងសំភោះនឹងមានអីយ៉ាងម៉េចទៅផ្អល់ការតែស្ទប់តែយើងរួមនៅសំណុកសុខស្រួលដោយគេងលើពូតាមមានសិនតិចតែណាតណៃហ្នឹងគឺអត់ស្ូវជួបអាភិបតិចពេកក្តៅពេកសំភោះហ្នឹងវាសំណុកសុខស្រួលតាមតាមរាងកាយរបស់យើងដែលត្រូវការហ្នឹងវាអត់លំបាកផ្អល់ហ្នឹងតែប៉ះពាល់តាមផ្លូវកាយអ្នកខ្ញុំលើកដៃដែរសួរឯកំណែទេណៃសួរទៅយើងបន្តមេកណាសូមឱកាសបានលោកគ្រូណាសូមលោកគ្រូបញ្ជាក់ពីទី2មានវិចារពីរសបាក់ក្បាយផងបាក់ក្បាយរបៀបម៉េចលោកម្ចាស់គ្រូបាក់ក្បាយនិយាយវិចារពីរសហ្នឹងដោយរបៀបណាអញ្ចឹងលោកម្ចាស់គ្រូខ្ញុំកណាអរគុណទៀតអ្នកខ្លះពាក្យសម្ដីបានពីរសតែមិនក្បាស់ក្បាយនិយាយមកហ្នឹងគឺគេចូលចិត្តស្ដាប់តាមទៅពីរស់រំដំប៉ុន្តែវាអត់ក្បោះក្បាយទីក្ដីនឹងត្រង់ថាយល់ហើយវាទៅមិនសូវយល់អញ្ចឹងណាហ្នឹងហើយអញ្ចឹងមានន័យថាវាកប់ព
្ដាប់ទៅហ្នឹងគឺមិនសូវបានយល់ច្បាស់លាស់ដល់អ្នកស្ដាប់ហ្នឹងអញ្ចឹងអ្នកស្ដាប់ហើយហ្នឹងគឺថាទាំងពីរោះដែលពាក្យសំដីហើយទាំងខ្វះក្បាយក្នុងការពយល់ហេតុពយល់ផលនៅក្នុងមេរៀនហ្នឹងឧទាហរណ៍អាត្មាបង្រៀនអញ្ចឹងចាហ្នឹងហើយខ្វះក្បាយហ្នឹងមានន័យថាលម្អិតក្នុងមេរៀនហ្នឹងឲ្យញោមងាយយល់ឬក៏ពយល់ហេតុផលណាមួយដល់អ្នកដទៃដែលស្ដាប់ហ្នឹងអ្នកញោមធ្លាប់ឮដល់ទេសនាស្ដាប់បានហ្នឹងថាអូយលោកម្ចាស់ពីរោះក្បោះក្បាយហ្នឹងថ្ងៃហ្នឹងអញ្ចឹងមានន័យថាលោកនិយាយហ្នឹងមានហេតុមានផលញោមងាយស្ដាប់ងាយយល់ហ្នឹងថាពីរោះក្បោះក្បាយមិនថែមិនត្រឹមតែពីរោះទេក្បោះក្បាយទៀតគឺថាសេចក្តីនៃពាក្យហ្នឹងក៏វាយល់លម្អិតមួយមួយឲ្យញោមយល់បានល្អកាន់យល់ន័យបានដល់ល្អអាហ្នឹងថាពីរោះក្បោះក្បាយអញ្ចឹងយើងទៅមុខទៀតតែម្ដងនៅក្នុងបរុសវេទនេះចូលនៅក្នុងចំណុចលេខ6ណាឧសាវេទ6អញ្ចឹងខ្ញុំហ្នឹង